នឹងការបញ្ជាក់សមត្ថភាពរបស់បេក្ខជននាងវិចិត្របោះស្រាយបទចម្រៀងរៀមស្នេហ៍តែស្រីមួយសម្រាប់សន្តិដៃជូនដល់បេក្ខជនវិចិត្រដែលខ្លាំងខ្លាទាំងអស់គ្នាបាទជឿរ៉ាំងដល់ទៀតជប់បាទរ៉ាំងរ៉ាំងអឺនម្ដងទៀតយកម្ដងទៀតតោះចិនបងគួយលួចស្នេហ៍ស្រីយូហើយចិនបងគួយលួចស្នេហ៍ស្រីយូហើយសួស្តីវិចិត្របាទសួស្តីបងអូបាទមានអារម្មណ៍យ៉ាងម៉េចដែរមកដល់វគ្គនេះមានអារម្មណ៍សប្បាយចិត្តព្រោះថាបានមកដល់វគ្គមួយដែរពូពេញដោយអ្នកខ្លាំងខ្លាំងតាំងពីមុនមកហើយឡើងមកដល់វគ្គនេះគ្រូខ្ញុំសប្បាយចិត្តណាស់ព្រោះថាខ្ញុំមិនចាញ់អស់ពីសមត្ថភាពមកដល់វគ្គនេះវិចិត្របាទសម្រាប់ប្អូនបងចាប់អារម្មណ៍មួយថាជួនកាលលើសតុងណាបាទណាជួនកាលលើសប្រូអញ្ចឹងណាហ្នឹងហើយសម្រាប់វគ្គនេះអាចនិយាយបានថាគឺជីវៈក្តៅអាចលើសទៀតហ្នឹងមើលទៅអត់ដឹងដែរបងថាទៅពេលឡានទៅជួនណាយើងអាចភ័យចឹងណាពូសំមកទៀតផ្សេងខ្ញុំធ្លាប់ជា affair តាមអូខេក៏ដងចឹងខ្ញុំធ្លាប់ជាបាត់សម័យហ្នឹងបងហ្នឹងហើយណាមួយនេះជាលើកទី1របស់ខ្ញុំដែលខ្ញុំប្រឡងយកបាត់អាត្រីសំដែងមានលោកតាស៊ិនស៊ីមុតយកមកបកស្រាយឥឡូវសុំការតាំងចិត្តមួយមកបាទទោះបីជាយ៉ាងណាដែរក៏ខ្ញុំតាំងចិត្តធ្វើឲ្យបានព្រោះថាលោកគ្រូហូឡូវីគាត់បានណែនាំខ្ញុំខ្លះៗដែរតែពេលចឹងចំណុចដែរល្អៗខ្ញុំទុកក្នុងចិត្តខ្ញុំស៊ូស៊ូណាខំប្រឹងឡើងបាទអរគុណចឹងជួយសួរលោកគ្រូអ្នកគ្រូជួយសួរបាទជួបគ្នាទៀតហើយមិនដូចចឹងមិនចឹងដូចទៅស្អកអមែមិនចឹងហីលោកគ្រូហីទៀតហីស្អកដែរឃើញបងស្នេហ៍តែអូនមួយតែឯងស្នេហ៍តែគ្រូចាំឲ្យមើលឲ្យពូធ្វើម៉េចអូនឯងកដាស់នេះដូចបងឯងទៅភ័យធ្វើអីទៅយកកដាស់ដូចភ័យឃើញលោកគ្រូអ្នកគ្រូស្អាតនិយាយជិះអូនព្រមហើយនឹងតោះអូខេតោះចាប់ដើមភ្លេងអូសុំទាំងអូអិនទួកន្លែងណាហូហូបងស្នេហាតែរូបស្រីមួយហូអូយេយេលោស្រោបខោគេអោយបងអាឡៃបងពេញសុបិនឃើញតែរូបស្រីថ្លៃហូហូបងស្រោមឯងនឹកតែស្រីមួយបងគួចទួចស្នេហ៍ស្រីយូហើយតែត្រង់ត្រើយនឹងមិនដឹងខ្លួនបងទុកព្រួយព្រោះតែស្រីស្ងួនអូននឹងលួនសុំអូនមេត្តាអូអូយេយេរូបអលើគេនៅក្នុងលោកាពេលបានជួបហើយស្បែកទុកក្នុងអោរ៉ាហូហូបងស្នេហាតែរូបស្រីមួយអូ
តែត្រង់ត្រើយនឹងដឹងខ្លួនបោកទុំព្រួយព្រោះតែស្រីស្រួលអោនឹងលួនសូមអូនមេត្តាពេលបានជួបហើយស្បាយទុកក្នុងអរ៉ាអូហូបងស្នេហាតែរូបស្រីមួយបងស្នេហាតែរូបស្រីមួយបងស្នេហាតែរូបស្រីមួយអរគុណដល់បេក្ខជននាងវិជ្ជាតាតាភ័យណាស់ភ័យខ្លាំងមែនទែនឥឡូវបាត់ភ័យណាខំមកបន្លប់ភ័យបងបងស្រឡាញ់អូនមែនហ៎ស្រឡាញ់មែនតើអូនយីបងបងអអូនស្រឡាញ់អូហូអុយអុយមិនបានអុយសូមនីមុលអូនយល់ដល់ចិត្តរៀងផងព្រាកូនអូនបងទ្រមស្ទើរស្ាយជីព្រមចាំជុំឡើយតែអូនប្រងើយកូនតៃមិនវាចាពាក្យស្នេហាឲ្យបងអស់ក្តីសង្ឃឹមអូយសំគ្នាណាកពុម៉ែកូនអើយហេបងមានម៉ៃជាប់មីក្រូយើងមានកុំជុំមីក្រូយើងមែនភ្លេចទៀតភ្លេចទៀតឃើញទេឃើញទេម៉ៃហែងកូនអើយកូនឯងគ្រូតែប្រាប់គេយូរអរគុណច្រើនការពិតគាត់តែចង់ឲ្យផ្លែកុំឲ្យអូនឯងភ័យឲ្យខ្លាចអីចឹងហ្នឹងណាខំមកប្រឡប់ភ័យដែរមុននឹងមកនឹងអង្គុយគិតថាតើត្រូវមកឈរតំណមួយអូនឯងអត់ទេនេះបបាក់ចិត្តដែរហ្នឹងខ្ញុំហ្នឹងខ្ញុំក៏ត្រៀមដែរខ្ញុំគុំយូរឯថាអត់តាអ្នកគ្រូហឹមសិពនឡើងមកដល់តែលេងបាត់នឹងមួយព្រោះបាត់នឹងស្រឡាញ់អត់តាហ៊ានមែនដូចចិត្តហ្មងលេងមកភ្នែលហ្មងខ្ញុំត្រៀមហែនបងអើយបេដងតាមសងរមចាស់ស្នេហ៍ស្នេហាខ្ញុំនៅទីនេះតាំងម៉េតាំងម៉េបងប្រុសនឹងប្រុសសោះហ្នឹងញែកម៉េការពិតអឺសុំទោសផងណាមកនិយាយលេងជាមួយប្អូនប្អូនប្រៀបដូចជាកូនរបស់ខ្ញុំអញ្ចឹងប៉ុន្តែក៏ខ្ញុំលេងសើចជាមួយកម្មវិធីនឹងកុំឲ្យមានភាពស្ងប់ស្ងាត់អ្នកបងជូនខមមិនពេលហ្នឹងហ្មងតើខ្ញុំខមមិនហ្មងណាដល់ឈរចិត្តវាស្រួលអរគុណម៉ែហ៎មែនថាខ្ញុំដូចខ្ញុំអូយឈឺចិត្តណាស់អត់ទេចិត្តចឹងមែនសុំការសាទីអ្នកគ្រូគាត់ដូចម៉ែខ្ញុំមែនវាត្រឹមត្រូវតែម៉ែហើយកំពោះគាត់ហើយនឹងទម្រង់មុខទាំងអស់ដូចម៉ែខ្ញុំបែរដាក់ហ្មងបាទខ្ញុំសុំថាម៉ែមួយម៉ែថែមទៀតណាថែមទៀតសុំថែមទៀតថែមទៀតណាចុះមិនហៅអូនណាអូយមកមួយទៀតណាលោកឯងលោកពីរទល់មួយនេះបាទសុំទៀតណាខ្លាំងមួយមកបាទកុំយកមីក្រូទៀតបែយើងមានបាទយកអីមិនបានហៅម៉ែខ្ញុំចាស់ណាស់ទៅអីគាត់អត់សមហៅម៉ែទេខ្ញុំគោរពដូចជាលោកអ្នកគ្រូហើយក៏គោរពជាម្ដងយាយបងមិនថាបងឯងអត់ឆាប់ចុះអត់ទេបងសំឡាញ់សមហើយសមហើយនិយាយហើយបងឯងស្អាតណាទោះបីយ៉ាងណាក៏ដោយគាត់នៅតែស្អាតហ្នឹងឯងអាយុជាតួលេខបងថាលេងទេណាពើប្រលឹងយ៉ា
អើយសូមអូនកុំខឹងណាស្រងជីវ៉ាលែងជឿហើយឆាប់មកដល់ហើយអូអ្នកម្ដាយតាមពិតទៅណាលេងសើចតែអ្នកបងអង្គុយមកខ្ញុំអន់ចិត្តគេហៅយាយទេកុំថាតាអ្នកបងសូមតែខ្ញុំមានចៅ7 8ហើយតែមិនមែនចៅរបស់កូនទេគឺចៅក្មួយបាទអាយុជាតួលេខណាតើទៅហើយចាឥឡូវចូលដល់នេះលេងសើចណាចូលដល់សាច់រឿងយើងណាចាឥឡូវបងខមមិនថាម៉េចមិញនៅហ៎នៅអូនឯងអូនឯងកាត់បងរហូតហ្នឹងពងចូលអារម្មណ៍ហ្នឹងការនិយាយលេងសើចចូលដល់សាច់រឿងយើងសម្រាប់បងបងសบายចិត្តដោយសារប្អូនចេះក្ប្លុកក្ប្លែងអីលេងសើចអីក្នុងបទចម្រៀងហើយប្អូនពេលដែលប្អូនច្រៀងទៅប្អូនមានសบายរីករាយជាមួយនឹងបទចម្រៀងហ្នឹងវាធ្វើឲ្យយើងជួយនៅមកភាកដែរណាពូសំឡេងយើងក៏ក្រន់កាយវិការយើងក៏ល្អគាត់បើខ្ញុំអាចទទួលបានណាប៉ុន្តែសម្រាប់យ៉ាងណានៅលើលោកគ្រូបាទអរគុណអ្នកគ្រូចាមួយទៀតគឺបងអូនចេះបង្កបរិយាកាសធម្មតាតារាមិនមែនជាអ្នកចម្រៀងឡើងមកច្រៀងច្រប់ច្រប់ទេគឺត្រូវមានវោហារដែរបាទអ្នកគ្រូប៉ុន្តែកុំឲ្យលើសមានកម្រិតអញ្ចឹងណាបើយើងនិយាយច្រើនទីការនីទីកោត្រូវអស់ការងារធ្វើអត់ដឹងអីផងអញ្ចឹងអ្នកដែលចេះបង្កបរិយាកាសឲ្យបងប្អូនទស្សនិកជនសប្បាយគឺមានលក្ខណៈពិសេសទៀតចា៎អរគុណតែអូនច្រៀងសូមឲ្យប្អូនកុំបញ្ញាប់ទោះបីជាបាត់ញាក់ក៏ប្អូនត្រូវរកភាពពីរោះមកដាក់ដែរចា៎ព្រោះសំឡេងប្អូនណាបានបាត់បែនបានល្អប៉ុន្តែណាស់តែយើងមិនទាន់យល់អំពីបច្ចេកទេសការប្រើណាបាទខ្ញុំញ័រពេកចា៎ហើយមួយទីកុំអត់អីអញ្ចឹងខ្លួនណាកុំភ្លេចខ្លួនឲ្យលោកគ្រូបន្តទៀតចាស់ណាបាទអរគុណអ្នកគ្រូចា៎អរគុណណាស់តាមពិតអ្នកគ្រូទាំងពីរគាត់បានកំណត់ហើយវាមិនខុសពីខ្ញុំទេហើយបងអូនឃើញបងអូនច្រៀងគឺត្រូវចង្វាក់ល្អណាស់ហើយមានកាយវិការរស់រវើកទៀតអរទេតែចំណុចខ្វះខាតតិចតួចហ៎ទោះបីតែបត់នឹងបត់ចង្វាក់លឿនក៏ដោយចង្វាក់ញាក់ក៏ដោយឬក៏ចង្វាក់ឆិតឆាឬក៏វិគិលអីចឹងទៅចង្វាក់វាញាប់មិនក៏ប៉ុន្តែក៏ត្រូវតែមានកលែងព្រោះដែរបាទបងអូនច្រៀងដាច់ភឹងភឹងហ្មងអូអូយេយេអត់មានកលែងព្រោះទីអូអូយេយេស្ទីលមានកលែងព្រោះគឺចឹងហើយកលែងខ្លះបងអូននៅភ្លាវណាប៉ុន្តែបងអូនធ្វើបានហើយណាចង្វាក់ហ្នឹងគឺបងអូនច្រៀងគឺត្រូវចង្វាក់ហើយអរគុណលោកគ្រូស័ក្តិសមនឹងកាយវិការប៉ុន្តែការសម្រេចនៅលើលោកគ្រូធំបាទគ្រូធំគាត់អ្នកសម្រេចចឹងអស់ជាលើកទី1សម្រាប់ខ្ញុំណាខ្ញុំជើងអរគុណអធិរាជសំលេងមានលោកតាសិនស៊ីមុតខ្ញុំមកដែរសោះបាទហើយខ្ញុំគិតថាខ្ញុំធ្វើបានប៉ុណ្្នឹងគឺល្អសម្រាប់ខ្ញុំព្រោះខ្ញុំអត់ដាល់លេងហ្មងអួតភ្លាមឃើញទេអួតខ្លួនឯងភ្លាមល្អហ្នឹងហើយបាទលោកគ្រូល្អមែនតើណាអីអួតភ្លាមណាអត់នេះខ្ញុំគិតថាពូដូចជាខ្ញុំអត់ដាល់អញ្ចឹងណាលោកគ្រូទៅពេលជាលើកទី1សម្រាប់ខ្ញុំដែលខ្ញុំធ្លាប់ជិះតាមអាហ្វែដែរប៉ុន្តែអត់ដាល់បានជិះបាត់ពីដើមទេព្រោះថាកម្មថៅកែគាត់តម្រូវឲ្យខ្ញុំជិះបាត់សម័យទៅពេលអញ្ចឹងទៅអញ្ចឹងតែពេលឥឡូវខ្ញុំយល់ពីអត្ថន័យបទពីដើមនិងបទសម័យឥឡូវគឺថាគឺសិល្បៈយើងត្រូវចេះទាំងអស់បាទអញ្ចឹងបាទលោកគ្រូនេះក្មួយច្រៀងវាបទលោកតាស៊ីនស៊ីសមុទ្រដឹង
ដឹងថាគាត់ច្រៀងមកសំឡេងរបស់គាត់វារបៀបម៉េចទេផ្អែមហ៎បានទុនភ្លុននេះបានលោកដូច្នេះក្មួយនៅខ្វះតនឹងហើយភ្លាវដុំដុំអត់ចំតុងណែបាននឹងឲ្យយល់តនឹងណាលោកគ្រូក៏មិននឹងខមមិនថាបង្អាប់ក្មួយច្រៀងកើតទេក្មួយច្រៀងបានណាបានល្អណែដូច្នេះក្នុងន័យនេះលោកគ្រូសំទុកពិចារណាអរគុណលោកគ្រូបាទអរគុណច្រើនបាទសម្រាប់បេក្ខជននាងវិចិត្រនៅពេលនេះគឺបងអូនទទួលបាន3គ្រាពីគណៈកម្មការស្ថិតនៅក្នុងការសម្រេចចិត្តរងចាំទស្សនាវគ្គចុងក្រោយនៃកម្មវិធីនេះរាត្រីនេះយើងនឹងរកឃើញថាតើបងអូនអាចបន្តឬមួយក៏ចាកចេញពីកម្មវិធី